ខ្ញុំអានរស័យប្រចាំខែវិច្ឆិកាឆ្នាំ2025គេហៅថាខែជ្រូកភ្លើងក្នុងឆ្នាំម្សាញ់ខែនេះចាប់ពីថ្ងៃទី7ខែវិច្ឆិកាដល់ថ្ងៃទី5ខែធ្នូឆ្នាំ2025គឺជ្រូកមកជាមួយនឹងភ្លើងដកចំពោះឆ្នាំហេងមានឆ្នាំខាលឆ្នាំថោះនិងឆ្នាំអមែឆ្នាំទាំង3នេះប្រសិនបើត្រូវជាមួយធាតុភ្លើងនិងធាតុទឹកឬតែធាតុភ្លើងឬតែធាតុទឹកគឺហេងខ្លាំងនៅក្នុងខែវិច្ឆិកានេះចំពោះឆ្នាំឆុងកុលឆុងជាមួយម្សាញ់ឆុងជាមួយនឹងពស់មាសកើតនៅក្នុងឆ្នាំ1141និងឆ្នាំ2001គូស្នេហ៍របស់ម្សាញ់គឺវោកហៅថាឆុងលៀបពណ៌និយាយដើមឲ្យទោសនឹងទម្លាក់កំហុសទី3ចំពោះខាលឆុងតាក់ទងនឹងការធ្វើដំណើរអញ្ចឹងនៅក្នុងខែនេះគឺខាលហេងផងនិងឆុងផងហើយឆុងកុលគ្នាឯងឆុងនាំរឿងដាក់ខ្លួននិងមួម៉ៅក្តៅក្រហាយចំពោះឆ្នាំឆុងទាំង4នេះប្រសិនបើត្រូវជាមួយធាតុភ្លើងឬក៏ធាតុទឹកប្រែជាហេងវិញបាទសូមអរគុណ